រឿងមីណូនិងមីណាដើរកំសាន្តមីណូនិងមីណាជាបងប្អូនបង្កើតរាល់ថ្ងៃអាទិត្យមីណូនិងមីណាតែងតែដើរកំសាន្តតាមវាលស្រែវាលោតលេងយ៉ាងសប្បាយវាប្រឡែងគ្នាលេងវាបានចាប់កូនកណ្ដូបនិងកូនកង្កែបធ្វើជាអាហារមីណូនិងមីណាស្រឡាញ់គ្នាណាស់វាតែងជួយគ្នាទៅវិញទៅមកគ្រប់កិច្ចការថ្ងៃអាទិត្យនេះមីណូនិងមីណាសម្រេចថានឹងដើរលេងឲ្យបានឆ្ងាយជាងថ្ងៃមុននៅតាមផ្លូវវាបានជួបនឹងមិត្តភ័ក្តិជាច្រើនដូចជាទុនសាយកំប្រុកកម្មប្រម៉ែជាដើមនៅទីបំផុតវាបានទៅដល់អូរមួយដែលមានទឹកហូរយ៉ាងខ្លាំងមីណូនិងមីណាចង់ឆ្លងអូរនោះតើវាត្រូវធ្វើដូចម្ដេចបើនឹងលោតវាពិតជាលោតមិនដល់តែបើនឹងហែលឆ្លងវាហែលពុំរួចតើមីណូនិងមីណាធ្វើដូចម្ដេចមីណូនិងមីណាជំនុំគ្នាគិតរកមធ្យោបាយបន្តិចក្រោយមកយើងឃើញមីណូទៅខាងស្ដាំឯមីណាទៅខាងឆ្វេងមួយស្របក់ក្រោយមកមីណូនិងមីណាក៏វិលត្រឡប់មកវិញមីណូប៉មវល្លិមួយចង្វាយធំឯមីណាអូសបន្ទះក្តារមួយមានប្រវែងប្រហែល2ម៉ែត្រតើមីណូនិងមីណាធ្វើអីហ្នឹងវាបាននាំគ្នាសង់ដងជញ្ជីងមួយមីណូប៉មចុងវល្លិម្ខាងទៅចងនៅលើមែកឈើមីណាអង្គុយលើចុងម្ខាងនៃដងជញ្ជីងវាប៉មចុងវល្លិម្ខាងទៀតហហឹបមីណូលោតពីលើមែកឈើមកជន់លើចុងម្ខាងទៀតនៃដងជញ្ជីងមីណាហក់ឡើងលើបង្វិលខ្លួនមួយជុំរួចក៏ធ្លាក់ទៅឈរនៅត្រើយម្ខាងយ៉ាងស្រួលទៅដល់ត្រើយម្ខាងមីណាឡើងលើដើមឈើដែលវាទល់មុខនឹងដើមឈើមីណូមីណាយកចុងវល្លិចងនឹងមែកឈើហើយរឹតយ៉ាងតឹងសន្ធឹងកាត់ដងអូមីណូស្រែកថាចេយោយើងបានសម្រេចហើយមីណូដៃកាន់មែកឈើមួយយ៉ាងវែងរួចដើរសួរលើខ្សែវល្លិឆ្ពោះទៅត្រើយម្ខាងដល់ត្រើយម្ខាងហើយមីណូនិងមីណាក៏បន្តដំណើរកម្សាន្តទៅមុខទៀតដោយងាកមកក្រោយជាញឹកញាប់ដើរទៅភ្លេចខ្លួនមីណូនិងមីណាបានទៅដល់ជាព្រៃមួយវាបំរុងនៅដើរចូលទៅលេងក្នុងព្រៃនោះទៀតទើបតែឈានបាន2ទៅ3ជំហានស្រាប់តែសំឡេងមួយក្រហមងល់ចេញពីកំពតមួយក្បែរនោះទន្ទឹមនឹងនោះដែរចចកមួយធំលោតមកសង្គ្រប់លើកូនឆ្មាទាំងពីរមីណូនិងមីណាលោតគេចដោយស្វ័យប្រវត្តិហើយរត់បកក្រោយយ៉ាងលឿនចចករត់ដេញតាមកូនឆ្មាកិតពីក្រោយមកដល់មីណូនិងមីណាជួបកូនដំរីមួយកំពុងដើរបោចស្មៅស៊ីជាអាហារមិនចាំបាច់គិតច្រើននាំឲ្យវែងឆ្ងាយកូនឆ្មាទាំងពីរក៏លោតឡើងលើខ្នងកូនដំរីកូនដំរីយល់សភាពការឆក់បានមែកឈើមួយប៉ុនក៏ដៃលើកឡើងគំរាមឆ្កែចចកឆ្កែចចកខកការភ័យខ្លាចកូនដំរីសំពង
រត់ប្រាស់ទៅក្រោយវិញទាំងក្តីនឹកស្ដាយក្រោយពីថ្លែងអំណរគុណចំពោះជំនួយរបស់កូនដំរីមកមីណូនិងមីណាក៏បានធ្វើដំណើរត្រឡប់មកលំនៅវិញមកដល់អូគេទាំងពីរនាំគ្នាសម្រួលខ្លួនតាមខ្សែវល្លិដែលមានស្រាប់មីណូនិងមីណាមកដល់ផ្ទះគេវិញនៅម៉ោង 5 ល្ងាចវាជំនុំគ្នាថាដំណើរកំសាន្តពេលនេះសប្បាយផងនិងគ្រោះថ្នាក់ផងយើងរួចខ្លួនដោយសារយើងចេះប្រើបញ្ញារបស់យើងបានទាន់ពេលវេលានិងត្រូវតាមគណៈទេសៈ